ក្រុមប្រឹក្សាអភិវឌ្ឍកម្ពុជាហៅកាត់ថា CDC បានឲ្យដឹងថានៅក្នុងខែសីហាឆ្នាំ2024នេះ CDC បានអនុម័តគម្រោងវិនិយោគចំនួន53ដែលមានទុនវិនិយោគសរុបប្រមាណជាង 1.2 លានដុល្លារអាមេរិកក្នុងនោះគម្រោងវិនិយោគក្រៅតំបន់សេដ្ឋកិច្ចពិសេសចំនួន31គម្រោងនិងក្នុងតំបន់សេដ្ឋកិច្ចពិសេសចំនួន22គម្រោងតាមសេចក្តីប្រកាសព័ត៌មានរបស់ក្រុមប្រឹក្សាអភិវឌ្ឍកម្ពុជាហៅកាត់ថា CDC ចេញផ្សាយថ្ងៃទី9កញ្ញានៅក្នុងខែសីហាឆ្នាំ2024ក្រុមប្រឹក្សាអភិវឌ្ឍកម្ពុជាបានអនុម័តគម្រោងថ្មីចំនួន46គម្រោងនិងគម្រោងពង្រីកផលិតកម្មចំនួន7គម្រោងជាមួយនឹងទុនវិនិយោគសរុបប្រមាណជាង 1.2 លានដុល្លារអាមេរិកដែលបានបង្កើតការងារបានប្រមាណ 33,000 កន្លែងទាំងក្នុងនិងក្រៅតំបន់សេដ្ឋកិច្ចពិសេសគម្រោងវិនិយោគនៅក្រៅតំបន់សេដ្ឋកិច្ចពិសេសដែលលេចធ្លោជាងគេមានចំនួន4រួមមានការបង្កើតអាជីវកម្មសន្តាគារផ្កាយ5ក្នុងខេត្តព្រះសីហនុការបង្កើតរោងចក្រផលិតចំណីសត្វនិងកែច្នៃស្បែកសត្វក្នុងស្រុកព្រៃនប់ខេត្តព្រះសីហនុការពង្រីកបន្ថែមផលិតកម្មកែច្នៃពាក់កណ្ដាលសម្រាប់ក្នុងខេត្តព្រះសីហនុនិងការបង្កើតកសិដ្ឋានបង្កាត់ពូជនិងចិញ្ចឹមគោសេះសត្វចតុបាផ្សេងទៀតរួមទាំងរោងចក្រកែច្នៃផលិតផលចំណីសត្វនិងមន្ទីរពិសោធន៍ក្នុងខេត្តកែបចំណែកនៅក្នុងតំបន់សេដ្ឋកិច្ចពិសេសវិញគឺមានគម្រោងការបង្កើតតំបន់សេដ្ឋកិច្ចពិសេសស្រុកស្រែអំបិលខេត្តកោះកុងគម្រោងបង្កើតរោងចក្រផលិតសម្បកកង់ក្នុងខេត្តក្រចេះនិងខេត្តស្វាយរៀងនិងការបង្កើតរោងចក្រផលិតភេសជ្ជៈគ្រប់ប្រភេទគ្មានជាតិអាល់កុលក្នុងរាជធានីភ្នំពេញនិងខេត្តកណ្ដាលតាមក្រុមប្រឹក្សាអភិវឌ្ឍកម្ពុជាដដែលចិនជាប្រទេសដែលស្ថិតនៅលំដាប់ទី1ដែលបានរួមចំណែក 84.72% នៃទុនវិនិយោគសរុបក្នុងប្រទេសកម្ពុជាចំណែកការវិនិយោគរបស់ក្រុមហ៊ុនកម្ពុជាក្នុងស្រុកសរុបមានត្រឹមតែ 9.12% នៃទុនវិនិយោគសរុបគូបញ្ជាក់ថាក្នុងរយៈពេល1ឆ្នាំនៃរដ្ឋាភិបាលនីតិកាលទី7ដែលមានលោកហ៊ុនម៉ាណែតជានាយករដ្ឋមន្ត្រីក្រុមប្រឹក្សាអភិវឌ្ឍកម្ពុជាបានអនុម័តគម្រោងថ្មីនិងគម្រោងពង្រីកផលិតកម្មចំនួន391គម្រោងដែលមានទុនវិនិយោគសរុបប្រមាណជាង 7.5 លានដុល្លារអាមេរិកនិងអាចបង្កើតការងារប្រមាណ341,000កន្លែងគម្រោងវិនិយោគនេះមានការកើនឡើងចំនួន168គម្រោងខណៈទុនវិនិយោគមានការកើនឡើងប្រមាណជាង 4.6 លានដុល្លារបើធៀបនឹងរយៈពេលដូចគ្នានៃ1ឆ្នាំចុងក្រោយរបស់រដ្ឋាភិបាលនីតិកាលទី6